បាទសួស្តីបងប្អូនគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមធ្វើការ review បន្តិចហើយក៏មានការ promote channel ទាំង5ដែរបងប្អូនគ្នាបាទវីដេអូទី1ពាក់ព័ន្ធនឹងបាទការប្រើសិលទៅលើរូបភាពបាទនេះគឺការចេញភ្នែកបាញ់សិលបាទជាមួយនឹង Channel សមាគមកម្ពុជាក៏ដូចជា Channel លោកគ្រូឈុនវាសនាដែលបង្ហាញពាក់ព័ន្ធនឹងរូបភាពផ្ទាល់នៅលើវីដេអូបាទបន្តទៀតបងប្អូនគ្នាក៏លេខមើលខាងឆ្វេងដៃខាងស្ដាំដៃបងប្អូនគ្នាបាទពាក់ព័ន្ធនឹង Channel DA Box ដែលជាសមាជិកសិស្សរបស់សមាគមកម្ពុជាដែលធ្វើពាក់ព័ន្ធសម្រាប់រឿងហើយបើយើងផ្ទឹមជាមួយនឹង Channel ដែលលោកពូធ្វើពី content ពាក់ព័ន្ធនឹងប្រវត្តិសាស្ត្របាទហើយងាកបន្តិចមកវិញបងប្អូនគ្នាបាទប្រៀបផ្ទឹម view ជាមួយគ្នាបាទជាមួយនឹង thumbnail ប្លែកផ្សេងបាទធ្វើឲ្យសាច់ដុំភ្នែកឡើងខ្ពស់បាទជាមួយនឹងបែបនេះ4ថ្ងៃ1លាន view 3សប្តាហ៍ 900k 3ខែ 7k 2សប្តាហ៍ 200k 1សប្តាហ៍ 3k 1ម៉ោង 21 view បាទបើសិនជាបងប្អូននេះគឺជាអ្នកទស្សនាតើវីដេអូទាំង8នេះបងប្អូននេះចុចមួយណាមុនគេបាទឆ្លើយតាមត្រង់បាទអរគុណអញ្ចឹងងាកមកវិញ thumbnail ចំណងជើងត្រូវតែដើរមុនគេបាទទើប YouTube របស់គ្នាមានការចុច view ច្រើនបាទបងប្អូនឃើញមើល thumbnail 8តើបងប្អូនពេញចិត្ត thumbnail ណាមុនគេបាទអរគុណច្រើនបើសិនជាពេញចិត្តនៅក្នុងការបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលមកកាន់ Channel សមាគមកម្ពុជារបស់ខ្ញុំហើយសូម click subscribe ចំ notification ដើម្បីទទួលបានមេរៀនថ្មីពាក់ព័ន្ធនឹង YouTube អ្វីដែលប្លែកអ្វីដែលថ្មីខ្ញុំបានបង្ហាញបងប្អូនគ្នាដូចជាកលឹះចំនួនចម្លើយ YouTube ក៏មានការ live stream សម្រាប់បងប្អូនគ្នាដែលមានបំណងចង់សាកសួរបន្ថែមហើយក៏មានការទទួលសិស្សរៀន YouTube តាមប្រព័ន្ធអនឡាញផងដែរបាទអរគុណថ្ងៃនេះខ្ញុំមាន5 channel សម្រាប់បងប្អូនគ្នាដែលជា channel ទី1ឈ្មោះថា Cambo Timeless បាទ Timeless បាទនឹងអានថ្មីទេអត់ចេះដែរអង់គ្លេសអរគុណអញ្ចឹង channel នេះបានបង្ហាញពាក់ព័ន្ធនឹងការស៊ីសាច់របស់ស្រមោចបាទការពំចំណីការកំទេចចំណីរបស់សត្វស្រមោចបាទ original content អ្វីដែលបងប្អូនគួរធ្វើអ្វីដែលបងប្អូនគិតថាល្អនៅជុំវិញបរិស្ថានជុំវិញផ្ទះបងប្អូនអាចចាប់ content ណាមួយធ្វើជាវីដេអូបាទដោយបងប្រុស Cambo Timeless បែបនេះគឺគាត់ចាប់ content សត្វស្រមោចបាទស៊ីអាហារมันមានការ copy ពីគេមិនថា copy ថាมันមានការយកវីដេអូរបស់គេមកកាត់តមកឆ្នៃទេគឺដាក់កាមេរ៉ារោគចំណីប្លែកឲ្យស្រមោចញ៉ាំណាបាទស៊ីបដ ாய் ទៅហើយចិញ្ចឹមស្រមោចបាទគឺកំសត់គាត់គឺមានថាគាត់យកទីតាំងណាមួយគាត់ចិញ្ចឹមសត្វស្រមោចឲ្យធំធាត់តិចទៅហើយគាត់យកចំណីឲ្យវាស៊ីបាទពំទៅរោគរុនណាផ្សេងមកកើតជារុនមកកើតជាផ្ទះបើសិនជាគាត់បានធ្វើវីដេអូបង្កើតផ្ទះស្រមោចទៀតលយមែនតែនគាត់ដាក់កាមេរ៉ាចោលរយៈពេលប្រហែលបាទ24ម៉ោងតែជាប់អត់កាមេរ៉ាហ្នឹងហើយយើងកាត់តឆ្នៃតើក្នុងរយៈពេល24ម៉ោងហ្នឹងតើស្រមោចហ្នឹងអាចកសាងផ្ទះបានកម្រិតណាបាទជាស្ដែងអ្វីដែលគាត់បានបង្ហាញនៅលើវីដេអូគាត់គឺគាត់ដាក់ត្រីមួយឲ្យសត្វស្រមោចឬសត្វអង្ក្រងហ្នឹងគឺស៊ីតែម្ដងបាទនេះស្រមោចពំបាទរយៈពេល16នាទីបងប្អូនតើសត្វស្រមោចស៊ីបានកម្រិតណាដោយសត្វជីងចក់សត្វស្រមោចសត្វអីចឹងស្លឹកឈើស្លឹកអីចឹងនេះបាទឬក៏ស្ករបងប្អូនគាត់ដាក់ស្ករមកគឺឲ្យសត្វស្រមោចហ្នឹងពំតើរយៈពេលប្រហែលនាទីដែលគាត់ពំចេញអស់បាទនេះជា concept មួយល្អមែនទែនដែលធ្វើឲ្យបរទេសមានការកោតសរសើរហើយបើសិនបងប្អូនពេញចិត្តនៅការបង្ហាញវីដេអូក៏ដូចជាប្រាប់នៅកលឹះបងប្អូនដែលមិនមាននោះថាពិបាកធ្វើវីដេអូ content នេះគឺបង្ហាញឲ្យបងប្អូនលើកទឹកចិត្តបងប្អូនឲ្យធ្វើវីដេអូឡើងក្នុងការរកលុយជាមួយ YouTube បាទពេលទំនេរថតវីដេអូអ្វីដែលប្លែកនៅជុំវិញបរិស្ថានផ្ទះបងប្អូនចាប់វាមកធ្វើជា content ដើម្បីរកលុយជាមួយ YouTube បាទអរគុណបើសិនជាបងប្អូនពេញចិត្តនៅការបង្ហាញវីដេអូបែបនេះសូមជួយ subscribe នៅលើ channel Cambo Timeless ទាំងអស់គ្នាដើម្បីលើកទឹកចិត្តឲ្យបងប្រុសធ្វើវីដេអូបន្តជាមួយនឹងការសម្ដែងជាមួយនឹងការបង្ហាញប្លែកនៅលើសត្វស្រមោចបាទអរគុណ channel ទី2ឈ្មោះថាលៀង Gaming KH បាទលៀង Gaming KH គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការលេង game បាទបងប្អូនគ្នាដែលចូលចិត្តលេង game អាចស្គាល់ជាមួយនឹងលៀង Game KH ដើម្បីទទួលបាននៅបទពិសោធន៍ការលេង game ហើយជាការ recommend សូមដាក់ channel header ខាងលើណា Pro បើសិនជាបានឃើញវីដេអូការប្រម៉ូទនេះសូមកែវីដេអូកែ channel បន្តិចសូមដាក់ channel header បន្តិចហើយសូមដាក់កន្លែង
channel trailer បន្តិចដូចជា Cambo Timeless គាត់មានការរៀបចំស្អាតមែនទែនបាទចន្លោះមិនទាន់ស្អាតទេបងណាបើសិនជាអាចសូមថែមជាមួយនឹងអា trailer home ខាងមុខស្អាតបាទអូខេដូចគ្នាដែរលៀង gaming បើសិនជាអាចសូមបន្ថែមជាមួយនឹង channel section បាទអូខេបាទបន្តទៀតគឺឈ្មោះថា Catch Tropical Fish បាទគឺជា channel បែប primitive បាទបងប្អូននេះជាឱកាសល្អមែនទែនសម្រាប់បងប្អូនដែលចូលចិត្តនៅ primitive បាទសូមមើលវីដេអូនេះសូមមើល channel នេះសម្រាប់កើនជាគំនិតកើនជាចំណេះបាទកលឹះប្លែកកលឹះថ្មីដែលអាចយកមកផ្គុំជាមួយវីដេអូបងប្អូនបែប primitive បាទបែបស្រុកស្រែជាមួយនឹងការសម្ដែងបាទឥឡូវយើងមើល home មកគាត់ដែលរៀបចំរបៀបម៉េចបាទការរៀបចំ home មិនទាន់រៀបចំស្អាតទេបាទជាមួយនឹងវីដេអូជាមួយនឹង thumbnail បងប្អូនឃើញ thumbnail របស់គាត់គឺធ្វើមកស្អាតតែម្ដងត្រជាក់ភ្នែកបាទមិនលើសលប់ពេកទេបងប្អូនគឺមកល្មមបាទអូខេបងប្អូនឃើញពាក់ព័ន្ធនឹង channel បែប primitive បាទការចំណាយពេលវេលាការចំណាយទឹកប្រាក់ក្នុងការផលិតក្នុងការថតសង្ឃឹមថាបងប្អូនចូលចិត្តនិងគ្រប់គ្រងជាមួយនឹង Catch Tropical Fish ទាំងអស់គ្នាបាទដើម្បីលើកចិត្តក្រុមរបស់គាត់បន្តទៀតបាទ channel បន្តគឺឈ្មោះថា Oyster Cambo បាទ Oyster Cambo គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងទិដ្ឋភាពទូទៅបាទជាមួយនឹងការរក oyster បាទការកាប់ oyster ជាមួយនឹងចំការរបស់គាត់គឺចំការ terrain បែបធម្មជាតិនៅខេត្តកំពតបាទបើសិនជាបងប្អូនចង់ដូចជាចិត្តហួសនៅបងប្អូនពាក់ព័ន្ធនឹងរដូវ terrain ដូចជា oyster ធម្មជាតិមកពីខេត្តកំពតបងប្អូនអាចស្គាល់ជាមួយនឹង channel Oyster Cambo បានបាទហើយបើសិនជាពេញចិត្តនៅលើវីដេអូរបស់គាត់សូមជួយ subscribe ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីពាក់ព័ន្ធនឹងដំណាំក៏ដូចជាវីដេអូប្លែកៗពាក់ព័ន្ធនឹងនៅខេត្តកំពតបាទដែលគាត់ចុះទៅកាំងសមុទ្របងប្អូនបាទជាមួយ oyster ជាទូទៅគាត់អ្នកលក់បោះដុំ oyster អញ្ចឹងបងប្អូនអាចតាក់ទងគាត់បានបាទមួយ oyster បាទយូរម្ដងយកមកឌូគាត់ផ្ញើមកកេះឲ្យគ្រូដែរអរគុណច្រើនបាទបន្តទៀតគឺឈ្មោះថា Naomi បាទ Naomi Yana បាទ Naomi Yana គឺជា channel មួយដែលធ្វើការ review ពីផលិតផលបាទបងប្អូនដែលគ្រប់គ្រងនៅ channel ដូចជាចង់បានសម្រស់ចង់បានផលិតផលដែលល្អសតអាចចូលមកកាន់ channel Naomi Yana ដើម្បីទទួលបាននៅការ review ពាក់ព័ន្ធផលិតផលคล้ายៗនឹងផលិតផល original ផងដែរបាទហើយក៏គាត់គឺជាតំណាងចែកចាយលក់ផងដែរបងប្អូនអាចតាក់ទងគាត់បានបាទនេះគឺជា page របស់គាត់ហើយនេះក៏ជាពាក់ព័ន្ធនឹងលេខទូរស័ព្ទគាត់ផងដែរហើយក៏អាចប្រឹក្សាផ្នែកយោបល់បងប្អូននេះអញ្ចឹងល្អមែនទែននៅពេលដែលបងប្អូនចូលមកហើយបើសិនជាបងប្អូននារីដែលមានបញ្ហាសម្រស់បញ្ហាសុខភាពស្បែកមុខបាទអាចតាក់ទងគាត់បានព្រោះគាត់ប្រឹក្សាយោបល់នេះផ្នែកប្រឹក្សាយោបល់ដូចជាផ្នែក salon ផងដែរហើយជាមួយនឹងការលក់ផលិតផលក៏ដូចជា review ផលិតផលផងដែរបាទអរគុណនេះគឺជា channel ល្អសម្រាប់បងប្អូនដាក់សុខភាពនារីដែលចង់បាននៅផលិតផលដែលល្អណាបាទអាចតាក់ទងគាត់បានហើយមុននឹងទិញបងប្អូនអាចមើល review ពី channel គាត់ជាមួយនឹងការ review ផលិតផលគាត់តើបងប្អូនអាចទុកចិត្តបានឬមិនបានបាទអាចតាក់ទងខ្លួនឯងបានផ្ទាល់តែម្ដងបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគ្រប់គ្រង channel ទាំង5ហើយក៏ដូចជាគ្រប់គ្រងនៅ channel សមាគមកម្ពុជាដែលបានបង្ហាញមេរៀនក៏ដូចជាបានបង្ហាញនៅការ review channel ទាំងអស់សម្រាប់បងប្អូនបាទអ្វីដែលខ្ញុំចង់បង្ហាញថ្ងៃនេះគឺពាក់ព័ន្ធនឹងការរៀបចំ channel home បាទបងប្អូនឃើញ channel សមាគមកម្ពុជាមាន channel trailer បាទ section បាទនេះសម្រាប់បងប្អូនគ្នាបាទឥឡូវយើងមើលទាំងអស់គ្នាជាមួយនឹងការបង្ហាញបាទដែលមាន channel section ជាមួយនឹង popular ជាមួយនឹង playlist ផ្សេងបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគ្រប់គ្រង channel ទាំង5ដែលបានធ្វើការ review ថ្ងៃនេះអរគុណជួបគ្នាវីដេអូក្រោយបាយបាយ